ខេស្វាគមន៍កាន់វីដេអូខ្ញុំមួយទៀតហើយគួរจะនឹកឃើញវិធីមួយគឺវិធីសាស្ត្រដែលយើងការពារ channel របស់យើងកុំឲ្យជាប់ copyright strict ឬក៏អីទៀតផ្សេងចឹង copyright strict ជាពិសេសវិធីគឺងាយស្រួលនេះវីដេអូនេះមួយជាប់ copyright strict នេះដោយសារតែក្រុមហ៊ុន Fantasy ហ្នឹងបាន report ទៅ Facebook អំពីការដែលយើងប្រើប្រាស់កម្មវិធីរបស់គេដើម្បីកាត់តវីដេអូហើយវាបោះវីដេអូហើយវាបោះចូលក្នុង YouTube ទៀតចាក្រុមហ៊ុន Fantasy កម្មវិធីកាត់តវីដេអូហ្នឹងចឹងទីសាមួយដែលយើងអាចការពារ channel របស់យើងជា channel ដែលល្អរកលុយបានច្រើនមាន subscribe ច្រើនមាន view ច្រើនកុំឲ្យជាប់ copyright គឺយើងដំបូងមុននឹងយើងបង្ហោះវីដេអូដូចដល់ចូលក្នុង YouTube ហ្នឹងចូលក្នុង channel ល្អរបស់យើងហ្នឹងយើង download ពីគេអីក៏ដោយមកពីណាក៏ដោយពី YouTube ពី Facebook ក៏ដោយឬក៏បិទចម្រៀងវីដេអូរឿងថៃអីហ្នឹងយើង copy មកយើង download មកអញ្ចឹងមុនយើងដាក់ចូលក្នុង channel របស់យើងដែលយើងគិតថាវាមាន subscribe ច្រើនចំនួន view ច្រើនវីដេអូច្រើននេះជាខ្មោចមិនចង់ឲ្យយើងកុំចង់ឲ្យខូច channel របស់យើងហ្នឹងអញ្ចឹងយើងត្រូវនេះយើងទៅមាន account ទូចមួយ copy ចឹង account ដែលជា account ថ្មីយើងអត់ទាន់បានអត់ទាន់មានម៉ូថៃក៏ម៉ូថៃដែរប៉ុន្តែមិនចាំបាច់ម៉ូថៃក៏បានគឺលក្ខណៈ under review គ្រប់មកគ្រប់ 1000 subscribe គ្រប់ 4000 មកហ្នឹងយើងបង្ហោះវីដេអូណាវាយើង download ពីគេមកអញ្ចឹងយើងបង្ហោះចូលទៅអញ្ចឹងដល់ពេល under review ហ្នឹងYouTube វានឹងឆែកមើលវីដេអូហ្នឹងតើវីដេអូហ្នឹងគ្រប់គ្រាន់តាមលក្ខខណ្ឌរបស់គេអត់អញ្ចឹងមកគ្រប់គ្រាន់តាមលក្ខខណ្ឌរបស់គេអត់បញ្ហាទេតែបើវាមិនគ្រប់គ្រាន់បើវាខុសអីមួយគេនឹងដាក់គ្រប់ហើយយកជាប់ copyright អញ្ចឹងក្នុងចំណុចនេះខ្ញុំចង់បានន័យថានៅពេលយើងចង់បង្ហោះវីដេអូឧទាហរណ៍យើងធ្វើវីដេអូពីរឿងថៃឬក៏យើងថតវីដេអូពីទូរទស្សន៍អីចឹងដែលវាមានកម្មសិទ្ធិបញ្ញាហើយយើងយកមកកាត់តយើងបង្ហោះចូលក្នុង YouTube យើងគិតថាពេលកាត់តហើយយើងបង្ហោះចូលក្នុង YouTube វាអត់មានបញ្ហាវាគិតថាអត់មានបញ្ហាទេប៉ុន្តែពេលខ្លះយើងក៏គិតមិនដល់អញ្ចឹងដើម្បីការពារ channel ធំក៏ channel ដែលយើងអាចរកលុយបានច្រើនមាន subscribe ច្រើនហ្នឹងវីដេអូច្រើនអញ្ចឹងយើងគួរតែធ្វើកាត់តវីដេអូឲ្យអស់ទៅយើងដាក់ចូលក្នុង account channel ទូចនៅក្នុង under review នឹងឡើយក្នុង under review នឹងឡើយតែក៏ភ្លេចថាទៅចង់ចាំថាក្នុងរយៈពេល3ខែវាអាចឲ្យយើងមានកំហុស3ឬក៏4ប៉ុណ្ណោះក្នុងរយៈពេល3ខែហ្នឹងបើក្នុងរយៈពេល3ខែហ្នឹងយើងមានកំហុសលើពី3ឡើងដល់4 5ក៏ចូល10ហើយអញ្ចឹង account របស់យើងនឹង YouTube វានឹង disable account របស់យើងហើយអញ្ចឹងតោះឡើយនេះយើងត្រូវប្រយ័ត្នមែនទែន
មុននឹងបង្ហោះយើងគួរតែកាត់តឲ្យស្អាតមិនទៅតាមទៅគាត់ថាយើងមិនយកមកភ្លាមយកហោះចូលក្នុង channel របស់យើងតែរកលុយបានហើយភ្លាមទេអាហ្នឹងមិនសិនជាលក្ខណៈវីដេអូដែលយើងយកគេមក copy របស់គេមកអញ្ចឹងខ្ញុំមានអីទេខ្ញុំមានតែប៉ុណ្្នឹងចឹងសូមកុំភ្លេចជួយ subscribe ផងអរគុណ